ពិតជាឃាតកម្មដ៏សាហាវដែលស្ត្រីម្ចាស់បំណុលត្រូវបានកូនបំណុលធាងកំបុតផ្គាក់ការប្រយះកយ៉ាងធំស្លាប់នៅក្នុងថ្លុកឈាមក្នុងពេលទទាលុយពីកូនបំណុលខេត្តកណ្ដាលបើតាមព័ត៌មានបឋមគួរឲ្យញញើតនិងតក់ស្លុតខ្លាំងណាស់ខណៈដែលបរមម្នាក់ជាកូនបំណុលកើតការមួម៉ៅថប់អារម្មណ៍នឹងពាក្យសម្ដីស្ត្រីម្ចាស់បំណុលនិយាយស្ដីបន្ទោសពីរឿងទាលុយហើយអត់ទ្រាំលែងបានបរិជាកូនបំណុលក៏ទាញកំបុតផ្គាក់កាប់ពេញទំហឹងទៅលើស្ត្រីម្ចាស់បំណុលចំក្រោមគុំត្រជានិងកាប់ជាច្រើនកំបុតទៀតបណ្ដាលស្លាប់នៅក្នុងខ្លុកឈាមដែលមើលទៅស្នាមគួរឲ្យតក់ស្លុតជាពន់ពេកដោយអំពើហិង្សាកាប់សម្លាប់នេះកាលកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2024មូលីម៉ោង 17:35 នាទីនៅចំណុចផ្ទះជនដៃដល់និងជាកូនបំណុលដែលមានឈ្មោះឡុងឈាវដែលស្ថិតនៅភូមិពូលឺឃុំត្រៃស្លាស្រុកស្អាងខេត្តកណ្ដាលបើតាមប្រភពព័ត៌មានបានប្រាប់បណ្ដឹងថាមុនពេលបានរងផ្លាយកំបិនគឺស្ត្រីរងគ្រោះដែលជាម្ចាស់បំណុលបានទទួលលុយបរិសុទ្ធជនដៃដល់ដល់ផ្ទះចំនួន360,000រៀលពេលនោះជនដៃដល់ឆ្លើយថាមិនទាន់មានលុយទេចាំបើកប្រាក់ខែសិនទៅការជជែកគ្នាក៏បានកើតឡើងប៉ុន្តែគេពុំទាន់ដឹងថាស្ត្រីរងគ្រោះដែលជាម្ចាស់បំណុលនោះនិយាយស្ដីបន្ទោសឲ្យជន់ដៃដល់ដែលជាកូនបំណុលថាយ៉ាងមិនខ្លះនោះទីក៏ស្រាប់តែបរិសុទ្ធជាកូនបំណុលបានទាញកំបិតផ្គាក់ដែលនៅក្បែរដៃកាប់ទៅលើជន់រងគ្រោះចំក្រោមគុំស្លឹកត្រចៀកប្រយះយ៉ាងធំបណ្ដាលស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងយ៉ាងអនាយធម៌និងគួរឲ្យតក់ស្លុតជាពន់ពេកក្រោយពីធ្វើសកម្មភាពកាប់រួចជនដៃដល់បានជិះម៉ូតូគប់ជ្រុងរត់គេចខ្លួនចេញពីផ្ទះទៅបាត់ស្រមោលតែម្ដង។